ម៉េចចិត្តទៅណាប៉ាលោកលាអីទៅដើរមើលវាំងមើលអីហ្នឹងមើលស្អីទៅវាំងមើលខាវផ្ទះហ្នឹងវាំងហ្នឹងវាំងហ្នឹងអត់បានមើលទេអូខេអូម៉ៅម្ដងតង់ចង់ចូលមើលមកដល់គេបាត់គេចូលទៅគេឲ្យចូលមកដល់គេបាត់ម្នាក់អស់តែប្រមាណ1000 1000ប៉ុណ្ណឹងប៉ុណ្ណឹងអូដឹងហើយប៉ុន្តែកាលហ្នឹងអស់មកដល់វាបាត់
bắt từ hạt mưa tới là hồ đó là hướng chạy chỗ.